ដល់ការប្រឹងណាអ្នកម្ដាយក៏មានពេលពោចឹងគាត់ធ្វើប្រឹងណាគាត់ប្រឹងអត់ចាំបាច់ធ្វើទេប្តីធ្វើជំនួសខ្លាចប៉ះពាល់ទៅរូបក្នុងផ្ទៃស្លៀកពាក់សម្លៀកពាក់ទលាយទលាយខ្លាចរឹតទៅវាប៉ះពាល់ទៅរូបក្នុងផ្ទៃប្រាប់ប្រពន្ធមិនឲ្យញ៉ាំម្ទេសអាសារធាតុហឹរលើច្រើនតែហឹរញ៉ាំហឹរច្រើនឈាមវាក្តៅឈាមវាក្តៅឈាមវាត្រឹបដល់ទៅឲ្យទារកនៅក្នុងផ្ទៃវាទទួលលទ្ធផលតាមនឹងកុហកកាហើយកូននិយាយនេះសូមអភ័យទោសពីអស់លោកជាវិជ្ជាបណ្ឌិតទាំងបុរសទាំងស្រីបាទនិយាយក្នុងនាមជាពលរដ្ឋសាមញ្ញនៃរហូតដល់នាំភរិយាទៅឲ្យពេទ្យគេពិនិត្យផ្ទៃពោះពេទ្យជំនាន់នោះដឹងជាលោកនៅមានបច្ចុប្បន្នប្រមាណអ្នកហើយលោកប្រមាណអ្នកលោកបានរៀបខណ្ឌទៅឋានសួគ៌អត់ដឹងដែររហូតដល់បានប្រសូតចេញមកមើលឃើញភពផែនដីនឹងមិនពណ៌នាពេលដែលអ្នកម៉ាក់ទាំងអស់លោកកំពុងប្រសូតឈាមហូរមកទាំងធ្លុកដឹងស្អីខ្លះហើយអាណិតប្រពន្ធមិនដឹងធ្វើម៉េចតែទុកចិត្តនៅលើឈ្មោះបែបបុរាណនិងឈ្មោះបែបទំនើបកូនគូ5នាក់ឆ្លងទន្លេឈ្មោះបុរាណទាំង5ដល់ពេលមានជំងឺបាននាំទៅពេទ្យរដ្ឋពេទ្យរដ្ឋជំនាន់ហៅពេទ្យកុមារមជ្ឈិមណាពេទ្យមជ្ឈិមពេទ្យនឹងរាល់ថ្ងៃទល់មុខសាលាតេកណូនៅភ្នំពេញនេះហូបចុកមិនគ្រប់គ្រាន់តើអ្នកម្ដាយផ្ដល់ទឹកដោះតើអ្នកម្ដាយផ្ដល់ឈាមល្អដល់ទារកក្នុងផ្ទៃក៏ដូចជាទារកបានប្រសូតចេញមកខាងក្រៅនេះតើការរស់នៅចិញ្ចឹមយកយ៉ាងម៉េចកូនកូនគិតមើលទៅមិនមែនសំណាងនៃកូនរាល់ថ្ងៃទេមានលោកប៉ាអ្នកម៉ាក់ល្អបែបនេះទេល្អទាំងចំណេះដឹងល្អទាំងស្បៀងអាហារណានេះអញ្ចឹងនៅសុំនិយាយត្រឹមកម្រិតយើងចាក់ចែងពីទេរបស់អ្នកម្ដាយហើយដោយសេចក្តីគោរពចំពោះអ្នកម្ដាយទាំងអស់នៅក្នុងប្រទេសកម្ពុជានេះដោយក្តីគោរពដឹងគុណប៉ះពាល់អារម្មណ៍ណាស់ឈួលក្នុងអារម្មណ៍កណ្ដាលនិយាយពាក្យថាអ្នកម៉ាក់មួយម៉ាក់ជាកូនទាំងអស់ត្រូវធ្វើខ្លួនជាកូនល្អរបស់លោកប៉ាអ្នកម៉ាក់មកកូនរៀងរៀងខ្លួនស្ដាប់បង្គាប់លោកលោកប្រាប់ធ្វើអ្វីធ្វើតាមលោកទោះបីមានចំណុចខ្លះវា error វាមិនស្របនឹងអារម្មណ៍យើងស្ដាប់លោកសិនទៅកូនហើយបើថាវាខុសគ្នាច្រើន error ច្រើនសុំយោបល់លោកនេះយើងនិយាយតែស្មោះគ្មាននរណាល្អជាមួយកូនកូនជាងលោកប៉ាអ្នកម៉ាក់របស់កូនទេលោកគ្រូអ្នកគ្រូក្នុងនេះលោកគ្រូមិនដែរទោះបីល្អមួយកូនមិនក៏អត់ដល់លោកដែរនៅក្នុងលំដាប់លេខរៀងទី2នៅតែចាញ់លោកដល់ដែរហើយក៏គ្មានចង់ឈ្នះចាញ់គឺវាជាការពិតអញ្ចឹង logic ស្ដាប់បង្គាប់លោកអ្វីដែលអាចធ្វើបានអ្វីដែលរៀនប្រទាំងប្រទេសសុំយោបល់លោកហើយត្រូវមានបេះដូងស្មោះត្រង់ជាមួយលោកកុំរៀននិយាយកុហកធ្លាប់មាត់កុំធ្វើសកម្មភាពមិនល្អធ្លាប់ខ្លួនហើយកូនកូនសំណាងណាស់រស់ក្នុងស្ថានភាពណាសុខសាន្តត្រានទើបតែប្រហែលថ្ងៃនេះជាងកូនល្អទៅណាមកណាផ្ដល់ព័ត៌មានជូនលោកដល់កូនរាល់ថ្ងៃសិលទូរស័ព្ទគ្រប់ដៃផ្ដល់ព័ត៌មានជូនលោកឲ្យលោកដឹងកណាកូនទៅណាមកណាដែលមកជំរាបលោកគឺជាការមាក់ងាយពីការអ្នកមានគុណយើងពាក្យចាស់ដើមថាបាបក៏បាបបាបមានន័យថាមិនត្រឹមត្រូវជាជូនលោកកូនហើយកុំកុហកធ្លាប់ខ្លួនហើយកណាកូនទៅកុហកនៅក្នុង